បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីរដ្ឋាភិបាលទទួលបន្ទុកកិច្ចការព្រំដែនទទួលស្គាល់ថាការកំណត់ព្រំដែនតាមរយៈខ្សែទឹកនៅចំណុចព្រែកវិញទេគឺកម្ពុជាមិនអាចធ្វើអ្វីបានក្រៅតែពីធ្វើតាមបញ្ជារបស់ប្រទេសវៀតណាមនោះឡើយជុំវិញរឿងនេះទាំងគណៈបកប្រឆាំងនិងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជារិះគន់ថានេះគឺជាចំណុចខ្សោយរបស់កម្ពុជាហើយការកំណត់ព្រំដែនជាមួយវៀតណាមនេះនឹងរឹតតែធ្វើឲ្យកម្ពុជាបាត់បង
ហេតុនេះលោកទឹកទៀវចាត់ទុកថារដ្ឋាភិបាលពិតពុំមានគោលនយោបាយជាសម្រាប់ទឹកដីទីវាមិនខុសពីអ្វីដែលខ្មែរចោទថាក្រមរដ្ឋាភិបាលគឺជារដ្ឋាភិបាលដែលរណបអយុនអានេះឬអខុសពីជារដ្ឋចោទតែនឹងទេលោកបានកំហងប្រធានគណៈកម្មការព្រំដែនកម្ពុជាពុំបានបកស្រាយអ្វីឡើយជុំវិញការរិះគន់នេះដែលលោកឆ្លើយថាជាប់រវល់ប្រជុំមុនដាក់ទូរស័ព្ទចុះ អង្គការសង្គមសកលយល់ឃើញថាប្រសិនបើរដ្ឋាភិបាលបន្តដោះស្រាយតាមយន្តការភាពីគីបែបនេះតទៅទៀតភាពជំរងចម្រាស់រឿងព្រំដែនជាមួយវៀតណាមនេះនឹងមិនអាចបញ្ចប់ត្រឹមការកំណត់បោះបង្គោលព្រំដែននេះបានទេខ្ញុំមមនីរដ្ឋវិជ្ជាអេស៊ីសេរីភ្នំពេញ